មកហូបថ្ងៃនេះរៀងសំណំគ្រាន់បើដែរទុកអត់ស្រួលឆ្មាលួចអស់ខ្លះបាត់ថ្ងៃនេះឆ្លៀតបានដើរទៅលេងយាយហើយយកម្លូជាមួយនឹងស្លាហើយនឹងផ្លែតាពាំងបាយជូរខ្លះហ្នឹងយកទៅផ្ញើយាយដែរមុននឹងដើរទៅផ្ទះយាយហ្នឹងមកមើលជាងធ្វើទ្វារផ្ទះខ្ញុំសិននិយាយទៅធ្វើអត់ចេះចាប់មែនផ្ទះហ្នឹងពេលដែលដើរមុំមុខហើយក៏ដើរត្រឡប់ចូលទៅក្នុងផ្ទះបាយវិញចាប់ដើមលាងបកាលាងអីស្អាតចឹងទៅដើម្បីដាក់ស្លហើយពេលដែលលាងហើយទុកដាំទឹកស្លហ្នឹងមកមើលក្មេងៗរាំនៅមុខផ្ទះនេះចូលទៅវិញឆ្មាលួចបកាអស់ដល់ទៅ3មកមើលក្តិបម្ទេសខ្ញុំវិញកំសត់អើយសែនកំសត់ផ្លែវិញនៅសល់តែមួយពីរនឹងឯងបើនិយាយពីគ្រឿងស្លស្លឹកស្លឹកក្រូចស្លឹកគ្រៃផ្លែល្ហុងផ្លែអីនៅជុំវិញផ្ទះហ្នឹងអត់បាច់ពិបាកចាំទៅរកទិញគេទេមានក្បែរផ្ទះស្លយើងក៏ចាប់ផ្ដើមឆ្អិនហើយដួសយកទៅឲ្យម៉ែហើយក៏ចាប់ផ្ដើមដើរទៅលេងយាយហើយយាយគាត់នឹងអង្គុយនៅមុខផ្ទះនឹងចាំតែម្ដងផ្ទះគាត់មានឆ្កែហ៎ដល់ពេលអញ្ចឹងកូនខ្ញុំដើរតាមពីក្រោយនឹងឆ្កែដេញប្រផាប់ប្រភីងដួលផងអីផងបន្ទាប់ពីឆ្កែដេញហើយដើរមកមើលមាន់ហើយងើយទៅលើមេឃឃើញលោកខែរះល្អហើយមើលទៅស្អាតមែនទែនបើដើមបត្រានេះវិញណាទូជេប៉ុន្តែផ្លែវិញឡើងជ្រើចហ្មង។